5 benefit of using social media អត្ថប្រយោជន៍5យ៉ាងដែលទទួលបាននៅពេលដែលយើងប្រើប្រាស់ជាមួយនឹងប្រព័ន្ធអ៊ីនធឺណិត Social media has changed the way we communicate today. It in our best interest to be informed about all of the new possibility to manage our online reputation. The line between professional and personal are blurring online and many times. We refer to our online presence as our personal brand. Your personal brand can be both the personal and professional you. Here are 5 benefits of using social media today. អត្ថប្រយោជន៍5យ៉ាងនៃការប្រើប្រាស់ប្រព័ន្ធសង្គមនាពេលបច្ចុប្បន្នបណ្ដាញសង្គមបានផ្លាស់ប្ដូររបៀបដែលយើងប្រស័យទាក់ទងនៅថ្ងៃនេះវាជាចំណាប់អារម្មណ៍ដ៏ល្អបំផុតរបស់យើងដែលត្រូវបានជូនដំណឹងអំពីលទ្ធភាពថ្មីៗដើម្បីគ្រប់គ្រងកេរ្តិ៍ឈ្មោះតាមអ៊ីនធឺណិតខ្សែបន្ទាត់រវាងជំនាញវិជ្ជាជីវៈនិងផ្ទាល់ខ្លួនគឺមិនច្បាស់តាមអ៊ីនធឺណិតហើយច្រើនដងយើងសម្ដៅទៅលើវត្តមាននៅលើអ៊ីនធឺណិតរបស់យើងថាជា brand ឬក៏ជាយីហោផ្ទាល់ខ្លួនយីហោផ្ទាល់ខ្លួនរបស់អ្នកអាចមានលក្ខណៈផ្ទាល់ខ្លួននិងវិជ្ជាជីវៈអ្នកនេះជាអត្ថប្រយោជន៍5យ៉ាងនៃការប្រើប្រាស់បណ្ដាញសង្គមក្នុងពេលបច្ចុប្បន្នNumber 1, build relationship. Social media is not just about brand connecting with their customer. In fact, at its roots, social media is about connecting people to people. If you attend a social training session, let's change you heard that almost every single friend we are meet everywhere in the world. From a professional perspective, you can grow your professional network online tremendously by connecting with colleagues, mentors, role models, and other professionals. If you nurture that relationship, you have a whole new network to tap when you are looking for opportunity or professional guidance. អត្ថប្រយោជន៍ទី1នោះគឺការបង្កើតទំនាក់ទំនងប្រព័ន្ធផ្សព្វផ្សាយសង្គមមិនត្រឹមតែតាក់ទងនឹងម៉ាកដែលភ្ជាប់ទំនាក់ទំនងជាមួយអតិថិជនរបស់ពួកគេប៉ុណ្ណោះទេតាមពិតទៅដើមហេតុរបស់វាប្រព័ន្ធផ្សព្វផ្សាយសង្គមគឺនិយាយអំពីការភ្ជាប់ទំនាក់ទំនងរវាងមនុស្សទៅនឹងមនុស្សបើសិនបើអ្នកបានចូលរួមវគ្គបណ្ដុះបណ្ដាលស្ដីពីការផ្លាស់ប្ដូរសង្គមដែលខ្ញុំបានដឹកនាំអ្នកប្រហែលជាធ្លាប់មានឱកាសថាមិត្តទាំងអស់ដែលយើងតែងតែជួបទាំងអស់គឺនៅលើទូទាំងពិភពលោកតាមទស្សនវិស័យវិជ្ជាជីវៈអ្នកអាចបង្កើនបណ្ដាញវិជ្ជាជីវៈរបស់អ្នកតាមអ៊ីនធឺណិតយ៉ាងខ្លាំងដែលភ្ជាប់ទំនាក់ទំនងជាមួយមិត្តរួមការងារអ្នកណែនាំអ្នកគំរូនិងអ្នកជំនាញផ្សេងទៀតប្រសិនបើអ្នកចិញ្ចឹមឬជាអ្នកស្រឡាញ់ធម្មជាតិទំនាក់ទំនងទាំងនោះអ្នកនឹងមានបណ្ដាញថ្មីទាំងមូលនៅពេលដែលអ្នកកំពុងស្វែងរកឱកាសឬក៏ការណែនាំជំនាញអ្វីមួយ Number 2, share your expertise. Social media give you an opportunity to talk about what you know and what you want to be known for. Sharing your expertise will attract potential professional and personal connection. Learn how to present your professional experience, achievement and result, and you will get more and more opportunity to connect with like-minded people. If you share content on topic that you know much about, you can begin to build credibility. This doesn't only go for your online presence. If you live your personal brand and your action reflect your online presence, it validates that you can be trust and those relationships you are building will be that much more authentic and valuable. អត្ថប្រយោជន៍ទី2នោះគឺការចែករំលែកបទពិសោធន៍និងជំនាញរបស់អ្នកប្រព័ន្ធផ្សព្វផ្សាយសង្គមផ្ដល់ឲ្យអ្នកនូវឱកាសដើម្បីនិយាយអំពីអ្វីដែលអ្នកដឹងនិងអ្វីដែលអ្នកចង់ស្គាល់ការចែករំលែកជំនាញរបស់អ្នកនឹងទាក់ទាញការតភ្ជាប់វិជ្ជាជីវៈនិងផ្ទាល់ខ្លួនដែលមានសក្តានុពលរៀនពីរបៀបបង្ហាញបទពិសោធន៍សមិទ្ធផលនិងលទ្ធផលវិជ្ជាជីវៈរបស់អ្នកហើយអ្នកនឹងទទួលបានឱកាសកាន់តែច្រើនក្នុងការភ្ជាប់ទំនាក់ទំនងជាមួយមនុស្សដែលមានគំនិតដូចគ្នានឹងអ្នកបើសិនបើអ្នកចែករំលែកមាតិកាលើប្រធានបទដែលអ្នកដឹងច្រើនអ្នកអាចចាប់ផ្ដើមបង្កើតភាពជឿជាក់បានវាមិនត្រឹមតែសម្រាប់អ្នកប៉ុណ្ណោះទេប្រសិនបើអ្នករស់នៅលើយីហោផ្ទាល់ខ្លួនរបស់អ្នកហើយសកម្មភាពរបស់អ្នកឆ្លោះបញ្ចាំងពីវត្តមានរបស់អ្នកនៅលើអ៊ីនធឺណិតវាមានសុពលភាពដែលអ្នកអាចទុកចិត្តបានហើយទំនាក់ទំនងដែលអ្នកកំពុងតែកសាងនឹងកាន់តែមានភាពត្រឹមត្រូវហើយនឹងមានតម្លៃនិងបង្កើតជាឱកាសរលុយឲ្យអ្នកបានទៀតផង Number 3, increase your visibility. If you spend time honing in your expertise,
consistently managing your social channel, then you have the potential to greatly increase your visibility and even become a thought leader in your space. Good content gets shared, so if you are consistently posting quality content, the more people who share it, the more people see it. It's not just about posting content, however, you always need to be engaging with other people content. Following people and interacting with them on social media will work to build relationship. We keep coming back to this one and we'll have to get your name out there for people to turn to it. ទី3នោះគឺបង្កើនការមើលឃើញរបស់អ្នកបើសិនបើអ្នកចំណាយពេលកិត្តិយសលើជំនាញរបស់អ្នកដែលគ្រប់គ្រងក្នុងបណ្ដាញសង្គមរបស់អ្នកឲ្យបានជាប់លាប់នោះអ្នកមានសក្តានុពលក្នុងការបង្កើតភាពមើលឃើញរបស់អ្នកយ៉ាងខ្លាំងហើយថែមទាំងខ្លាយទៅជាអ្នកដឹកនាំគំនិតនៅក្នុងលំហរបស់អ្នកដទៃទៀតផងឬក៏នៅក្នុងខួរក្បាលរបស់អ្នកដទៃទៀតផងមាតិកាល្អត្រូវបានចែករំលែកដូច្នេះបើសិនបើអ្នកមានបានប្រកាសឬក៏ share នៅមាតិកាដែលមានគុណភាពជាប់លាប់អ្នកចែកចាយកាន់តែច្រើនមនុស្សក៏កាន់តែឃើញអ្នកកាន់តែច្រើនទោះយ៉ាងណាវាមិនត្រឹមតែជំរុញមាតិកាប៉ុណ្ណោះទេអ្នកក៏ត្រូវចូលរួមជាមួយអ្នកមាតិការបស់អ្នកដទៃផងដែរដោយបញ្ចេញនូវសកម្មភាពប្រស័យតាក់ទងជាមួយពួកគេនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមនិងធ្វើការដើម្បីកសាងទំនាក់ទំនងយើងបន្តវិលត្រឡប់ទៅរកវគ្គទី1ហើយនឹងជួយឲ្យអ្នកមានឈ្មោះអ្នកនៅទីនោះសម្រាប់មនុស្សងាកទៅរកអ្នកផងដែរអានេះក៏យើងបាននិយាយអំពីការបង្កើតទំនាក់ទំនងនៅក្នុងកលឹះទី1ដែលយើងបានប្រាប់អំពី build relationship ហើយអានេះគឺវាមានអត្ថន័យស្រដៀងគ្នាទៅនឹង build relationship ផងដែរ Number 4 educate yourself. There is a lot of noise of the internet. Social media allow you to hone in on what you really care about and what you really want to read. You can create lists that correct content from your favorite people, short letter in the space or media outlet. You can easily learn about current events and things taking place near you. អត្ថប្រយោជន៍ទី4នោះគឺការរៀនសូត្រឬក៏ការអប់រំរបស់ខ្លួនរបស់អ្នកផ្ទាល់ដែលយើងអាចទទួលបានផលប្រយោជន៍ពីបណ្ដាញសង្គមនាពេលបច្ចុប្បន្ននេះផងដែរយើងដឹងថាមានសម្លេងរំខានជាច្រើននៅលើអ៊ីនធឺណិតប្រព័ន្ធផ្សព្វផ្សាយសង្គមអនុញ្ញាតឲ្យអ្នកយកចិត្តទុកដាក់ទៅលើអ្វីដែលអ្នកពិតជាយកចិត្តទុកដាក់និងអ្វីដែលអ្នកពិតជាចង់អានអ្នកអាចបង្កើតបញ្ជីដែលប្រមូលមាតិកាពីមនុស្សដែលអ្នកចូលចិត្តអ្នកដឹកនាំគិតនៅក្នុងលំហឬប្រព័ន្ធផ្សព្វផ្សាយអ្នកអាចរៀនពីពួកគាត់បានយ៉ាងងាយអំពីព្រឹត្តិការណ៍បច្ចុប្បន្ននិងរឿងរ៉ាវដែលកើតឡើងដែលនៅជុំវិញឬក៏នៅក្បែរខ្លួនរបស់លោកអ្នកផ្ទាល់ផងដែរ Number 5 connect anytime. I know to some of you this may sound like disadvantage, but the advantage to being able to communicate and connect with anyone instantly outweighs the potential negative. Social media can help you to connect before, during and after networking event, a conference or a meeting. People can get to know you prior to meeting you and be better equipped to talk in person. I know I meet people in person for the first time after follow them online for a while and we feel like a long lost friend or maybe we can be the friend forever in our lives also. អត្ថប្រយោជន៍ទី5នោះគឺភ្ជាប់ទំនាក់ទំនងគ្រប់ពេលខ្ញុំបានដឹងខ្លះថាក្នុងចំណោមអ្នករាល់គ្នាអាចស្ដាប់ទៅមើលទៅជាគុណវិបត្តិមួយប៉ុន្តែគុណប្រយោជន៍នៃការប្រស័យតាក់ទងនិងភ្ជាប់ទំនាក់ទំនងជាមួយនរណាម្នាក់បានច្រើនជាងផលអវិជ្ជមានដែលអាចកើតមានឡើងបើសិនបើយើងគិតអំពីចំណុចមួយនេះប្រព័ន្ធផ្សព្វផ្សាយសង្គមអាចជួយអ្នកភ្ជាប់ទំនាក់ទំនងមុនពេលឬកំឡុងពេលនិងក្រោយព្រឹត្តិការណ៍បណ្ដាញសន្និសីទឬការជួបប្រជុំអាចឲ្យយើងជួបប្រជុំគ្នាឬក៏អាចណាត់គ្នាឬក៏និយាយគ្នាជាមុនតាមរយៈប្រព័ន្ធសង្គមបានមុននឹងជួបលក្ខណៈផ្ទាល់ខ្លួនឬក៏ជួបលក្ខណៈ face to face មនុស្សអាចស្គាល់អ្នកណាមុនពេលជួបអ្នកនឹងត្រូវបានបំពាក់ឲ្យកាន់តែល្អដើម្បីនិយាយដោយផ្ទាល់ឬក៏អាចត្រៀមខ្លួនជាស្រាប់មុននឹងទៅជួបអ្នកណាម្នាក់បានខ្ញុំដឹងថាខ្ញុំបានជួបមនុស្សផ្ទាល់ជាលើកដំបូងបន្ទាប់ពីបានតាមដានពួកគាត់តាមអ៊ីនធឺណិតមួយរយៈហើយយើងមានអារម្មណ៍ថាយើងដូចជាមិត្តភក្តិដែលបានបាត់បង់យូរមកហើយអញ្ចឹងហើយយើងក៏បង្កើតមិត្តភាពក៏ខ្លាយទៅជាមិត្តល្អមួយគឺជាមិត្តល្អមួយក្នុងរយៈពេលឥឡូវនេះក៏ប្រហែលជាទៅក្នុងអនាគតផងដែរ And now we know social media is a land of new opportunity. There are controlled personal and professional benefits of using social media with a little love and to talk in person. I know I meet people in person for the first time after follow them and I know we can be friends for them but
We can start to build and shape our personal brand into an epicenter of opportunity for using online using social media and get benefit from it also ដូច្នេះយើងដឹងថាបណ្ដាញសង្គមឬក៏ប្រព័ន្ធអនឡាញគឺជាទឹកដីនៃឱកាសថ្មីសម្រាប់ពួកយើងទាំងអស់គ្នាមានអត្ថប្រយោជន៍ផ្ទាល់ខ្លួននិងវិជ្ជាជីវៈជាច្រើនរាប់មិនអស់នៅក្នុងបណ្ដាញសង្គមឬក៏ការប្រើប្រាស់បណ្ដាញសង្គមក្នុងពេលបច្ចុប្បន្ននេះដោយក្តីស្រឡាញ់និងការយកចិត្តទុកដាក់តិចតួចយើងអាចចាប់ផ្ដើមបង្កើតម៉ាកយីហោ brand ផ្ទាល់ខ្លួនអាជីវកម្មផ្ទាល់ខ្លួនរបស់យើងទៅជាចំណុចកណ្ដាលនៃឱកាសនេះដោយដែលបានរៀបរាប់នៅខាងលើនេះបងប្អូនទាំងអស់គ្នាពិតជាទទួលបាននូវសារៈប្រយោជន៍សំខាន់ពីអត្ថប្រយោជន៍5យ៉ាងដែលទទួលបាននៅពេលដែលយើងប្រើប្រាស់ក៏ដូចជានៅក្នុងសង្គមនាពេលបច្ចុប្បន្នគឺជាសង្គមអនឡាញអ៊ីនធឺណិត social media ដូច្នេះចូលយកចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាមកដាក់នៅក្នុងប្រព័ន្ធអ៊ីនធឺណិតដើម្បីឲ្យវាបង្កើតជាលុយហើយមានសេរីភាពការងារក៏ដូចជាអាចធ្វើការនៅអ្វីដែលបងប្អូនចូលចិត្តទាំងមានសេរីភាពចង់ធ្វើការពីកន្លែងណាក៏បានចង់តាក់ទងមនុស្សគ្រប់កន្លែងនៅលើពិភពលោកនេះបានដោយងាយស្រួលដោយការប្រើជាមួយនឹង social media Facebook YouTube ឬក៏ Instagram ឬក៏ប្រព័ន្ធផ្សេងៗអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះ Don't forget to stay safe and healthy ជួបជាមួយនាងខ្ញុំ Molly នៅអត្ថបទក្រោយៗទៀត